ជនជាតិទីគោរពអភិបាលរាជធានីភ្នំពេញលោកខុងស្រេងបានចេញសេចក្តីណែនាំស្ដីពីការពង្រឹងវិធានការសន្តិសុខសណ្ដាប់ធ្នាប់និងរបៀបរៀបរយនៅតាមគោលដៅចាត់តឡៃស័កនៅក្នុងមូលដ្ឋានរាជធានីភ្នំពេញនេះបាទយោងតាមសេចក្តីណែនាំដែលបានបណ្ដាញព័ត៌មាន Fresh News ទទួលបាននៅថ្ងៃទី 24 ខែមីនាឆ្នាំ 2021 លោកខុងស្រេងអភិបាលនឹងជាប្រធានគណៈបញ្ជាការឯកភាពរាជធានីភ្នំពេញនៅថ្ងៃទី 24 ខែមីនាឆ្នាំ 2021បានចេញសេចក្តីណែនាំស្ដីពីការពង្រឹងវិធានការសន្តិសុខសុវត្ថិភាពសណ្ដាប់ធ្នាប់និងរបៀបរៀបរយតាមគោលដៅចតាឡេសៈទាំងអស់ក្នុងមូលដ្ឋានរាជធានីភ្នំពេញក្នុងសេចក្តីណែនាំដែលបណ្ដាញព័ត៌មាន Fresh News ទទួលបាននៅយប់ថ្ងៃទី 24 ខែមីនាឆ្នាំ 2021លោកខុងស្រេងបានអះអាងថា គ្រប់គោលដៅចតាឡេសៈរួមទាំងលំនៅឋានឯកជនអគារស្នាក់នៅរួមខុនដូក្លឹបកំសាន្តនិងទីតាំងអាជីវកម្មដែលជាប់ពាក់ព័ន្ធក្នុងព្រឹត្តិការណ៍សហគមន៍ 20កុម្ភៈនិងត្រូវបានកំណត់ថាជាទីតាំងចតាឡេសៈទាំងអស់គឺស្ថិតក្រោមការគ្រប់គ្រងរបស់គណៈបញ្ជាការឯកភាពរាជធានីភ្នំពេញ